ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំស្វាត់ជាឯកសលចិត្ត12ជាមួយលោកពុកលោភៈមូលចិត្ត8ដួងមានសោ សោ ម ម ន ន ស្ស ស្ស សហ សហ ក ក តាំង តាំងទិដ្ឋិកតសម្បយុត្តតាំងអសង្ខារិកាំងសោមនស្សសហកតាំងទិដ្ឋិកតសម្បយុត្តតាំងសសង្ខារិកាំងសោមនស្សសហកតាំងទិដ្ឋិកតវិបយុត្តតាំងអសង្ខារិកាំងសោមនស្សសហកតាំងទិដ្ឋិកតវិបយុត្តតាំងសសង្ខារិកាំងឧបេខាសហកតាំងទិដ្ឋិកតសម្បយុត្តតាំងអសង្ខារិកាំងឧបេខាសហកតាំងទិដ្ឋិកតសម្បយុត្តតាំងសសង្ខារិកាំងឧបេខាសហកតាំងទិដ្ឋិកតវិបយុត្តតាំងអសង្ខារិកាំងឧបេខាសហកតាំងទិដ្ឋិកតវិបយុត្តតាំងសសង្ខារិកាំង ទោ ទោសៈមូលចិត្តពីរដួងទោមនស្សសហកតាំងបដិខសម្បយុត្តតាំងអសង្ខារិកាំងទោមនស្សសហកតាំងបដិខសម្បយុត្តតាំងសសង្ខារិកាំងមោហៈមូលចិត្តពីរដួងឧបេខាសហកតាំងវិជិកច្ឆាសម្បយុត្តតាំងឧបេខាសហកតាំងឧទ្ធាចៈសម្បយុត្តតាំង ជំរាបលាពុកម៉ែបងប្អូន។